ចង់លើកដំកើងគុណភាពមនុស្សគុណភាពមនុស្សគឺជាកត្តាកំណត់នៃសមត្ថភាពប្រទេសអភិវឌ្ឍន៍តលតែមនុស្សខ្លាំងបានយើងអភិវឌ្ឍខ្លាំងបើប្រជាជនយើងអត់ចេះកុំព្យូទ័រអត់ចេះភាសាអង់គ្លេសតើទៅយកកុំព្យូទ័រយកអីមកប្រើមិនកើតនៅតែសរសេរដៃដដែលតើយើងទាន់គេទេអត់ទាន់ទេអញ្ចឹងស្អីទៅដែលជាកត្តាកំណត់នៃគុណភាពធនធានមនុស្សគឺការអប់រំប្រុសប្រដាល់នេះឯងប៉ុន្តែយើងមានការអប់រំមិនមែនតែក្នុងសាលាក្រៅសាលាក៏មានដែរកន្លែងខ្លះគេចូលទៅធ្វើការហាត់ការផ្ទាល់ស្អីប្រុសប៉ុន្តែអានេះយើងនិយាយថ្ងៃនេះយើងនិយាយនៅក្នុងសាលាការអប់រំប្រុសប្រដាល់គុណភាពនៃការអប់រំសំខាន់ណាស់ហើយគុណភាពនៃការអប់រំគឺជាកត្តាកំណត់នៃអភិវឌ្ឍប្រទេសអញ្ចឹងពីរទឹកបញ្ចូលគ្នាអញ្ចឹងភ្ជាប់ជាមួយយើងឆ្អឹងខ្នងនៃវិស័យអប់រំគឺគ្រូបង្រៀនទាំងឯងជាឆ្អឹងខ្នងដែលទ្រនៅវិស័យអប់រំគឺគ្រូបង្រៀនអញ្ចឹងគុណភាពគ្រូបើយើងភ្ជាប់តាមសម័យកាលគឺគុណភាពគ្រូគឺជាកត្តាកលឹះនៅក្នុងការធានានៃគុណភាពអប់រំនិងសមត្ថភាពរបស់ប្រទេសនៅក្នុងការអភិវឌ្ឍនេះគឺជាការភ្ជាប់គ្នាបើសិនជាគ្រូមិនប្រកែគ្រូមិនចំណាប់សិស្សចេញទៅក៏មិនចំណាប់ធនធានមនុស្សយើងមិនចំណាប់ទៅធ្វើអីក៏មិនសូវចំណាប់ប្រកួតគេជ្រះទេរឿងទៅប៉ុណ្ណឹងបាទនេះហើយដែលការសំខាន់របស់គ្រូនិងការសំខាន់នៅគ្រឹះស្ថានសម្រាប់បណ្ដុះបណ្ដាលធនធានគ្រូនេះសំខាន់អញ្ចឹងហើយបានជារាជរដ្ឋាភិបាលយកចិត្តទុកដាក់ណាស់ទៅលើការពង្រឹងគ្រូដែលជាមូលដ្ឋាននៃការកែតម្រង់វិស័យអប់រំយើងទៅយកវិធីសាស្ត្រថ្មីយើងទៅយកបច្ចេកវិទ្យាថ្មីមកធ្វើអីបើលោកគ្រូអ្នកគ្រូយើងអត់អាប់ដេតផងបើលោកគ្រូអ្នកគ្រូយើងក៏អត់ចេះភាសាក៏អត់ចេះវិជាសាស្ត្រតើយកបើយ៉ាងម៉េចយករបស់មកតើតើយកគេមកដែរតដែលជាតដែលហ៎